សួស្តីថ្ងៃអាទិត្យពីប្រទេសហូឡង់បងប្អូនចាខាងក្រោយខ្នងខ្ញុំនេះបងប្អូនឃើញចំការផ្កា rapeseed ឬមួយក៏ផ្កា canola ហ្នឹងដែលគេយកទៅធ្វើប្រេងឆាចាបងប្អូនហើយប្រេងឆាហ្នឹងល្អបើតាមខ្ញុំ search មើលក្នុង Google គេដាក់ថាមានសារជាតិ omega 3 និង omega 6 នៅក្នុងហ្នឹងដែរជួយចាប្រេងហ្នឹងល្អតាបងប្អូនចានៅស្រុកនេះភាគច្រើនគេប្រើប្រាស់ដែរប្រេងហ្នឹងចាមិនដូចជាប្រេងអូលីវទេប៉ុន្តែគាត់ថាក៏អាចយកមកដូចស្តៀងជាមួយនឹងប្រេងផ្កាឈូករ័ត្នអីចឹងណាបងប្អូនចាគេយកទៅធ្វើប្រេងឆាដូចគ្នាចាហើយស្អាតខ្ញុំខានមកយូរម្ដុំនេះចាកន្លែងហ្នឹងខ្ញុំខែក្តៅខ្ញុំច្រើនតែមកមើលយន្តហោះចុះឡើងអីចឹងចាបងប្អូនឃើញអាកន្លែងមូលខាងក្រោយហ្នឹងគឺជា air traffic control នៅពលានយន្តហោះ Schiphol ចាហើយនេះគឺដីដែលគេភ្ជួររាស់ហើយសម្រាប់ដាំដំណាំខ្ញុំអត់ដឹងថាគេដាំអីទេឆ្នាំមុនម្ដុំហ្នឹងគេដាំពោតនិងស្រូវសាលីចាតែឆ្នាំនេះអត់ដឹងថាគេដាំអីទៀតទេចាំមើលទាំងអស់គ្នាបើសិនជាមានដាំអីចាំខ្ញុំធ្វើវីដេអូបន្ថែមទៀតឲ្យបងប្អូនទស្សនាចាអរគុណ